នេះជាពិសោធន៍មួយបង្ហាញពីសម្ពាធនៃឧស្ម័នបាទហើយឧបករណ៍ដែលយើងយកមកប្រើសម្រាប់ធ្វើពិសោធន៍នឹងគឺមានឧបករណ៍នេះសម្រាប់បឺតខ្យល់ចេញពីក្នុងពីក្នុងដបហើយនេះគឺជាដបមួយបាទដែលធ្វើអំពីកែវហើយនេះគឺជាប៉េងប៉ោងបាទប៉េងប៉ោង ហើយពិសោធន៍នឹងគឺចង់បង្ហាញថាតើសម្ពាធនៃអូស្មាននឹងមានលក្ខណៈវាយ៉ាងម៉េចបាទបាទដូច្នេះលោកគ្រូព្រំបែងតោងនេះមួយមើលខ្ញុំព្រំបែងតោងចុះបែងតោងមានស្នាមលោកគ្រូឲ្យដាក់ចូលសិនមកណាអរេលោកគ្រូព្រំទៅអូអាធ្វើមួយទុយបន្តិចឬក៏ធំទៀតណាឲ្យធំធំជាងតិចបានណាគ្រូ ទៅមកយើងញាត់វាចូលទៅក្នុងចូលក្នុងដបក្នុងដបដបបាទចូលក្នុងដបហើយបន្តមកទៀតយើងបិទគម្របគម្របដបបិទឲ្យជិតតែម្ដងបាទបិទឲ្យជិតអំឡុងខ្យល់ចេញចូលការទេអត់ទេប៉ុន្តែលោកគ្រូថាមានស្អីទេនៅក្នុងដបហ្នឹង បាទក្រៅពីពេលប៉ោងហ្នឹងបាទក្រៅពីពេលប៉ោងហ្នឹងគឺមានខ្យល់នៅក្នុងដែរមានខ្យល់នៅក្នុងហ្នឹងបាទចុះបើសិនណាជាខ្ញុំបឺតខ្យល់នឹងចេញពីក្នុងដបហ្នឹងតើពេលប៉ោងយ៉ាងម៉េចដែរគ្រូបាទនៅពេលដែលគ្រូបឺតខ្យល់ចេញក្នុងដបហ្នឹងពេលប៉ោងក៏ប៉ុណ្ណឹងដែរពីព្រោះអីធម្មតាគឺវាប៉ុណ្ណឹងមកទៅហើយអញ្ចឹងបាទហើយមិនគឺលោកគ្រូសុំឆ្លើយថាវានៅទៅដែរ គឺថាធម្មតាគឺវាប៉ុណ្ណឹងគឺនៅតែប៉ុណ្ណឹងដែរលោកព្រោះពីព្រោះថាក្នុងនេះគឺវាមានខ្យល់ធម្មតាគឺយើងអត់មានជាមានប៉ញ្ហាមកលើយើងផងបាទធម្មតាសពថ្ងៃគឺអត់មានអីជាបញ្ហាទេអូលោកគ្រូចង់និយាយថាយើងបើកទឹកខ្យល់នៅក្នុងដបទេបាទតែខ្យល់នៅក្នុងពើតប៉ោងអត់បើកទេបើកបើកផងអញ្ចឹងពេលប៉ោងដល់ពើតប៉ោងមកវិញយ៉ាងវិញបាទបាទអូអញ្ចឹងបើយើងចង់ដឹងឲ្យថាតើមានហេតុការអីកើតឡើងច្បាស់លាស់យើងធ្
ឲ្យលោកគ្រូឃើញរឿងធំជាងមុនលោកគ្រូបើកឲ្យកាន់តែខ្សត់ខ្យល់ក្នុងនោះធ្វើឲ្យខ្សត់ខ្យល់កាន់តែខ្លាំង សំប្រែនេះគឺគេយកមកពីណាដែរលោកគ្រូសំប្រែនេះអូអានេះជាឧបករណ៍មួយគេធ្វើផលិតមកសម្រាប់ធ្វើការវិសោធន៍បាទគាត់តែយកពីបរទេសមកអូខ្ញុំគិតថានៅក្នុងនោះប្រហែលជាអស់លោកគ្រូព្រោះខ្ញុំច្បាស់ទៅដូចជាឡើងតឹងដែរហីចឹងលោកគ្រូសង្កេតមើលទំហំបើកប៉ោនៅក្នុងដបនេះមុនបើកខ្យល់ចេញហើយនឹងក្រោយពេលបើកខ្យល់ចេញវាខុសគ្នាយ៉ាងម៉េចដែរ ឃើញថាវាធំវាធំជាងមុនមកមេតវាគឺធំជាងមុនឆ្ងាយអញ្ចឹងលទ្ធផលនៃវិសោធន៍នេះបង្ហាញនៅថាខុសពីការរំពឹងទឹករបស់លោកគ្រូការមុនវិសោធន៍លោកគ្រូថាពេលដែលបើកខ្យល់ចេញពីដបមកបើកប៉ោងនៅដល់ដែរបាទគឺអ្វីដែលខ្ញុំទស្សន៍ទាយការពីមុនហ្នឹងគឺវាខុសដោយសារតែខ្ញុំគិតថាកាលណាយើងដាក់ចូលទៅក្នុងដបខ្យល់គឺគ្មានអំពើទៅលើពេលប៉ោងទេក៏ប៉ុន្តែក្រោយពេលខ្ញុំបូមខ្យល់ខ្ញុំឃើញថាពេលប៉ោងរីកធ
Ban vi pert pao nung ri thong jing mun. Ku pe dae lu kru chap dam pa chol khchol te knong pert pao ni na. Ba ba. Plom chol knong pe pao nung ban sdei tha. Khchol nai knong nung min sampiet vi muay hai. Ba ba. Ma min sampiet vi muay hai. Ba. Ko pantai sampiet vi nung doi tha jeung plom tu tum hom bo panang. Ba. Ban sdei tha sampiet payaka sakot ma leu ptei bo pert pao ni. Ba. A sampiet nai khchol nai knong pert pao thak ពីក្នុងវិញវាទុកទល់គ្នាស្មើទៅកំណត់បានទំហំពើតប៉ោងមួយប៉ុណ្្នឹងតែម្ដងបាទបាទហើយដល់ក្រោយមកយើងមិនដាក់វាចុះចុះក្នុងដបបាទចូលក្នុងដបបាទបាទបន្ទាប់មក
lục rú mình bớt cho nó đốt nó chênh bà bà mình bà mình cứ bớt chênh nè bế đại lục rú bớt cho nó chênh vì nó đốt máu thua ai dùng biết cho nó đốt nó thói thói chọc bà bà tại lục rú đang thầm mình thầm bớt cho nó không đốt mà đó dùng biết cho nó không đốt thói chốc chừng này ai dùng biết cho nó không bớt bóng việc thống chiến dùng biết cho nó đốt này tôi nói miết bằng bớt bóng rít rít thầm lại ồ bà bà chẳng biết bao nhiêu người thông lắng đời xa tại admin sắp biết ở với mình ở bờ từ lưu viết tỏ tiết anh biết bao nhiêu người thông lắng đời xa sắp biết nơi thằng khăn ông bảo viên thông chiến thông chiến cho lại xe sau này không đổ ô bà chẳng đối với cái sau đấy trong bằng hai thà miệt rồi bỏ Osman vì ác sai từ nướng sóng sắp biết bà sắp biết sói viết rít rít thông sắp biết lắng vi rúm bà cái rùm bà bà nâng vừa mà rộng sập hiệp đàm vĩnh cả nà lục rú bà thú chó thơm mấy áo chó chôn lục nóng đồ bình bà à lấy lục rú bà thú xa mới mấy lục rú kê khơi nhằm mày đấy bây giờ bà cứ vừa mà rộng sập hiệp đàm vĩnh trong đó mới phải được chó bán chôn tất cả